អូខេសួស្តីបងតែអញ្ចឹងថ្ងៃនេះយើងមកសិក្សាទៅនឹងរបៀបបដូរពណ៌ពុម្ពអក្សរក្នុង Excel អូខេអញ្ចឹងយើងមានសំណួរមួយគេសួរថាតើគេបដូរពណ៌ពុម្ពអក្សរឬ color ណានៅក្នុង Excel យ៉ាងដូចម្ដេចចម្លើយទី1យើងចូលទៅបើកកម្មវិធី Excel ទី2យើងចូលទៅកាន់ font setting ឬយើងចុច Ctrl Shift F បើយើងចូលទៅកាន់ tab font ទី4ជ្រើសរើស color ដែលយើងត្រូវការមកអញ្ចឹងយើងបើក Excel មួយហើយយើងចុច Ctrl Shift S ដើម្បីបើក dialog ហ្នឹងអញ្ចឹងនេះទីខ្ញុំចូលទៅក្នុង tab font ឲ្យនេះខ្លែង color ដែលយើងត្រូវការយើងចង់បានអីពណ៌ក្រហមចុច OK មកឬក៏ម្យ៉ាងទៀតយើងចុចកន្លែងនេះក៏យើង select color ដែលយើងត្រូវការមកក៏បានដូចគ្នាឬក៏យើងចុច tray 3នេះមកអាសញ្ញាកន្លែង font setting ចឹងកន្លែងហ្នឹងវាចូលផ្ទាំង dialog យើងចុច Ctrl Shift F មិននឹងដូចគ្នាទេហើយយើងចុច OK មក color ដែលយើងចង់បានគឺមកដល់អូខេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការចូលរួម